ជាជំរាបសួរប្រិមត្តជាទីគោរពនិងជាទីមេត្រីនៅក្នុងថ្ងៃនេះគឺជាថ្ងៃយ៉ាងឧឡារិកគឺជាកម្មវិធីអភិបូជាសម្រាប់បិទអង្គសន្និបាតនិងអបអរសាទរអ្នកម្ដាយថេរេសាបានក្លាយទៅជាសន្តីហើយក្នុងនោះផងដែរក៏មានកម្មវិធីអរគុណលោកបូជាចារ្យវ៉ាងសង់និងលោកបូជាចារ្យប្រុយណូដែលលោកទាំងពីរនឹងត្រូវវិលត្រឡប់ទៅបន្តបេសកកម្មនៅប្រទេសបារាំងវិញរយៈពេល6ឆ្នាំនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2016នេះចា៎ដូច្នេះសូមអញ្ជើញលោកអ្នកទស្សនានៅសកម្មភាពខ្លះៗនៅក្នុងកម្មវិធីពិភពជាតិដូចតទៅនេះលោកអភិបាលក្រុងរូមជូហានទី2បានប្រកាសដោយសបាយក្រៃលែងថាបងស្រីតេរេសាជាអ្នកម្ដាយមានសុភមង្គលសូមស្វាគមន៍បងប្អូនទាំងអស់លោកពុកលោកអភិបាលដែលមកពីកំពង់ចាមនិងបងប្អូនដែលមកពីភូមិភាគភ្នំពេញទាំងមូលពីថ្ងៃប្រហែលល្ងាចយើងបានរៀបចំពីថ្ងៃដើម្បីរីកតំពីមេតាការណានិងជាពិសេសរបៀបដែលយើងជាគ្រីស្បរិស័ទរបៀបយើងជាព្រះសហគមន៍យើងឲ្យបង្កើតសង្គមថ្មីនៅក្នុងញាបច្ចុប្បន្ននេះនៅថ្ងៃនេះដែលយើងបិទមហាសន្និបាតរបស់យើងជាឱកាសមួយដើម្បីអរព្រះគុណព្រះជាម្ចាស់សម្រាប់អំណោយជាងដែលព្រះសហគមន៍បានទទួលតាមរយៈសន្តីទេរេសានៃទីក្រុងកាល់កូតាលោកលោកស្រីជាទីគោរពនៅក្នុងពិធីយ៉ាងអឡារឹកនេះលោកអភិបាលអូលីវីយេក៏បានថ្លែងនៅក្នុងធម្មទេសនារបស់លោកថាថ្ងៃនេះយើងបាននិយាយពីម៉ាសាល់មែនយើងជាស្តាប៉ាណាស្តាប៉ាណាកូសងព្រះរីរបស់ព្រះជីមចាស្តាប៉ាណាដើម្បីកូសងនៅក្នុងសង្គមថ្មីបច្ចុប្បន្ននេះនឹងសន្តីទេរេសានិងសន្តីយ៉ូហានប៉ូលទី2អស់មួយជីវិតបានកើតកុំកូសងពីពុកលោកថ្មីមួយយើងទាំងអស់គ្នាគឺជាស្ថាបនិកសម្រាប់កសាងពិភពលោកថ្មីយើងមានសន្តិសន្តីថ្មីជាពិសេសសន្តិទេរេសានៃក្រុងកាល់កូតានិងសម្ដេចបាបយូហានប៉ូលទី2ដែលជាមូលដ្ឋានគ្រឹះនៃជំនឿដើម្បីបន្តឲ្យបងប្អូនបង្ហាញសេចក្តីស្រឡាញ់ចំពោះអ្នកក្រីក្រហើយនៅក្នុងថ្ងៃនេះផងដែរលោកអភិបាលបានមានប្រសាសន៍បន្ថែមថានៅក្នុងថ្ងៃនេះព្រះយេស៊ូវឲ្យយើងទាំងអស់គ្នាក្រោកឡើងដើម្បីកែប្រែសង្គមថ្មីរបស់យើងឲ្យទៅជាសង្គមមួយដែលពោពេញដោយសេចក្តីស្រឡាញ់នេះគឺដូចជាឃ្លាមួយក្នុងព្រះគម្ពីរបាននិយាយថាខ្ញុំស្រែកទឹកឃ្លានេះគឺចាក់យ៉ាងជ្រៅនៅក្នុងដួងចិត្តរបស់យើងព្រោះគឺជាសម្រេចអ្នកក្រីក្រដោយអ្នកម្ដាយតេរេសាដែលតែងតែពោលឡើងថាផលផ្លែនៃភាពស្ងៀមស្ងាត់គឺការអធិដ្ឋានផលផ្លែនៃការអធិដ្ឋានគឺជំនឿផលផ្លែនៃជំនឿគឺសេចក្តីស្រឡាញ់ផលផ្លែនៃសេចក្តីស្រឡាញ់គឺការបម្រើផលផ្លែនៃការបម្រើគឺសន្តិភាពដូច្នេះយើងអរព្រះគុណព្រះជាម្ចាស់និងនៅពេលនេះយើងសូមព្រះអង្គគង់នៅជាមួយយើងដើម្បីរួមគ្នាយើងបន្តបំពេញទូនីតិរបស់យើងហើយយើងមើលឃើញម្ដាយតេរេសាម្ដងទៀតផលផ្លែនៃភាពស្ងៀមស្ងាត់គឺអធិដ្ឋានផលផ្លែនៃការអធិដ្ឋានគឺជំនឿពលផ្លែនៃជំនឿគឺសេចក្តីស្រឡាញ់ពលផ្លែនៃសេចក្តីស្រឡាញ់គឺបម្រើពលផ្លែនៃការបម្រើគឺសន្តិភាពដូច្នេះថ្ងៃនេះយើងបានមានអភិបាលជាតិដើម្បីបិទមហាសន្និបាតដែលជាមហាសន្និបាតទី3នៅក្នុងឆ្នាំធម្មតាការណាពីឆ្នាំ2014រហូតដល់ពេលនេះនិងជាពិសេសឆ្នាំនេះដែលជាឆ្នាំនៃមហាករណាទីគុណមហាសន្និបាតយើងដូច្នេះយើងបានប្រមូលការអប់រំយើងទាំងអស់តេកតងនឹងសេចក្តីស្រឡាញ់តេកតងនឹងធម្មតាការណាតេកតងនឹងការលើកលែងទោសដើម្បីយល់ថាយើងជាគ្រីស្ទបរិស័ទរស់នៅក្នុងសង្គមបច្ចុប្បន្ននេះ
ដូច្នេះធម្មតាករណានេះការលើកលែងទោសនេះយើងធ្វើដូចម្តេចដើម្បីអនុវត្តនិងចែករំលែកនៅក្នុងសង្គមបច្ចុប្បន្ននេះហើយនេះហើយយើងបានយល់ថាយើងជាគ្រីស្ទបរិស័ទយើងជាអ្នកកសាងសង្គមថ្មីបច្ចុប្បន្ននេះដូច្នេះយើងបានសូមឲ្យព្រះសាគុំនីមួយនីមួយឲ្យគ្រីស្ទបរិស័ទម្នាក់ម្នាក់ដែរគិតពិចារណាខ្ញុំទៅជាស្ថាបនាជាតិរបៀបណាប៉ុន្តែដើម្បីកសាងជាតិមួយដែលជាស្រឡាញ់គ្នាដែលបង្កើតជាពិសេសសុខសន្តិភាពនឹងថ្ងៃនេះដែលយមីនម៉ាដៃទេរេសាដែលទៅជាសន្តិពីថ្ងៃទី4ខែកញ្ញាកន្លងមកនេះជាគំរូនៃធម៌មេត្តាករណាសម្រាប់ពិភពលោកទាំងមូលប៉ុន្តែសម្រាប់ខ្ញុំនៅប្រទេសសាគុំកម្ពុជាជាកម្លាំងមួយអស្ចារ្យដែរអេទីមូលហេតុថ្ងៃនេះខ្ញុំបានអញ្ជើញគ្រីស្ទបរិស័ទជុងទេអូទៅជាទូតនៃសុខសន្តិភាពជាពិសេសដោយរៀបចំកម្មវិធីមួយគេហៅចារណានៃសុខសន្តិភាពសម្រាប់ប្រទេសកម្ពុជារបស់ប្រទេសសាគុំកាតូលិកដែលខ្ញុំចង់តាម Facebook ឲ្យមាន public page មួយដើម្បីឲ្យយើងប្រមូលគ្រប់ស្នាដៃគ្រប់កំណត់គ្រប់វេដែលអស្ចារ្យក៏មានអស្ចារ្យប៉ុន្តែដើម្បីប្រមូលសុខសន្តិភាពនៅក្នុងប្រទេសកម្ពុជាជារូបភាពផងជាពាក្យគិតរបស់យើងផងជាបបិសោតរបស់យើងនៅពេលយើងយល់ថានេះណែនាំឲ្យយើងមានសុខសន្តិភាពឲ្យយើងចែកគំឡែកនៅក្នុង Facebook page នេះដែលជាព្រះសាគមកាតូលិកអាចចូលនៅក្នុងការកសាងសុខសន្តិភាពនៅប្រទេសកម្ពុជាតាមរបៀបនេះម្យ៉ាងដែរជាថ្ងៃយើងតែអរព្រះគុណព្រះជីមចាអរព្រះគុណម្ដាយទេរេសានិងសូមព្រះជីមចាពរទានពូដល់ព្រះសាគមនៅប្រទេសកម្ពុជានិងជាពិសេសពុំពីភ្នំពេញមណ្ឌលសកម្មភាពទាំង9ឲ្យយើងបន្តបេសកកម្មដែលយើងបានចាប់ផ្ដើមពីយូរហើយប៉ុន្តែយើងបន្តដោយមានកម្លាំងពេញខ្លួននៅដឹងថាព្រះមានដល់វិសុទ្ធគង់នៅជាមួយយើងពិតWhen I met mother, I was already, I did not know about mother. But when I joined, because I want to give my life to God, I just joined this congregation. Then when I met mother, I felt like she's so holy. No? នៅពេលដែលខ្ញុំចង់ចូលបួសខ្ញុំមិនដែលគិតថាបួសក្នុងក្រុមគ្រួសារនេះទេតែបន្ទាប់ពីខ្ញុំបានជួបអ្នកម្ដាយទេរេសាខណៈដែលគាត់កំពុងអធិដ្ឋានហើយគាត់បានមកជួបយើងទាំងអស់គ្នាគាត់ស្គាល់យើងគ្រប់គ្នាហើយគាត់មកនិយាយជាមួយពួកយើងអ្វីដែលតាក់ទាញចិត្តខ្ញុំនោះគឺគាត់ស្រឡាញ់អ្នកក្រីក្រព្រះយេស៊ូវនិងមនុស្សទាំងអស់មុនពេលសម័យប៉ុលពតមានក្រុមបងប្រុសរបស់យើងមកដល់ប្រទេសកម្ពុជាហើយក្រោយសម័យនោះគឺជាពេលដែលលំបាកខ្លាំងណាស់លោកហ៊ុនសែនបានជួបជាមួយនឹងអ្នកម្ដាយនៅឯប្រទេសឥណ្ឌានៅក្រុងដេលីហើយលោកហ៊ុនសែនបានអញ្ជើញអ្នកម្ដាយឲ្យមកជួយនៅក្នុងប្រទេសកម្ពុជានៅពេលនោះក្រុមបងប្រុសកំពុងមានបេសកកម្មនៅទីនេះទៅហើយក្រោយពីជំនួបនេះអ្នកម្ដាយបានមកដល់ប្រទេសកម្ពុជាដោយអំណរសប្បាយនៅពេលនោះប្រទេសកម្ពុជាគឺជាប្រទេសក្រីក្រខ្លាំងណាស់យើងឃើញផ្ទះបាក់បែកជាច្រើនប្រជាជនមានការភ័យខ្លាចមានអ្នកជំងឺជាច្រើនអ្នកម្ដាយបាននិយាយថានេះគឺជាបេសកកម្មរបស់យើងយើងត្រូវតែជួយប្រទេសកម្ពុជាហើយមកដល់ពេលនេះគឺ26ឆ្នាំហើយដែលយើងមានវត្តមាននៅទីនេះយើងសប្បាយចិត្តខ្លាំងណាស់បេសកកម្មរបស់យើងគឺយើងមានផ្ទះមួយនៅផ្លូវមនីវងគឺយើងទទួលចិញ្ចឹមកុមារកំព្រាដែលមានឪពុកឬម្ដាយដែលគ្មានលទ្ធភាពចិញ្ចឹមកូនយើងជួយផ្ដល់គ្រឿងឧបភោគខ្លះៗដល់អ្នកក្រីក្រដែលនៅក្បែរផ្ទះរបស់យើងហើយនៅចំចៅយើងមានផ្ទះសម្រាប់ទទួលអ្នកជំងឺរបេងអ្នកផ្ទុកមេរោគអេដអ្នកពិការខួរក្បាលនិងអ្នកជំងឺនឹងមានទីតាំងមួយទៀតនៅឯសៀមរាបដែលមានសកម្មភាពដូចនឹងផ្ទះនៅមនីវងដែរជីវិតរបស់យើងគឺបូជាសម្រាប់អ្នកក្រីក្រ
រីឯក្រុមបងប្រុសគឺមានផ្ទះសម្រាប់កុមារនិងជំទង់ផ្ទុកមេរោគអេដជនពិការនិងជនពិការខួរក្បាលដែលជាបុរសបុរសអ្នកម្ដាយបង្កើតក្រុមបងប្រុសដោយសារតែការងារជាមួយនឹងបុរសបុរសគឺវាពិបាកខ្លាំងណាស់សម្រាប់ក្រុមបងស្រីយើងគឺស្ថិតនៅក្នុងក្រុមតែមួយនិងមានបេសកកម្មដូចគ្នាពេលមកដល់ប្រទេសកម្ពុជាដំបូងអ្នកម្ដាយឲ្យយើងទៅស្វែងរកអ្នកក្រីក្រដូច្នេះក្រុមបងស្រីបានដើរទៅតាមផ្លូវហើយនាំអ្នកទាំងនោះមកផ្ទះនៅមនីវងហើយពេលដែលយើងបានបង្កើតផ្ទះនៅឯចាំចៅដោយនៅទីនោះទូលាយយើងក៏បញ្ជូនពួកគាត់ឲ្យទៅទីនោះជាពិសេសអ្នកជំងឺជនពិការនិងអ្នកដែលគេបបងចោលហើយកុមារក៏ដូចគ្នានៅដែរបច្ចុប្បន្នរដ្ឋាភិបាលតឹងរឹងបន្តិចព្រោះយើងមិនអាចទទួលពួកគេឲ្យច្រើនដោយអ្វីដែលយើងចង់បាននោះទេពីមុនផ្ទះរបស់យើងមានមនុស្សពេញតែម្ដងគឺយើងស្វាគមន៍ពួកគេរាល់គ្នាតែពេលនេះយើងត្រូវសរសេរសម្បត្តិឬលិខិតស្នាមនានាតែទោះបីជាយ៉ាងណាយើងក៏នៅតែមានអ្នកក្រីក្រនៅជាមួយយើងដែរ But now the government is very strict at this moment Cambodian government is changing you know they're very strict we cannot take as much as we like before our aids home and all full because anybody is welcome to our house but now they asking home leaders letter you know old letters from different so it's a little bit difficult but we still help the poor សូមព្រះអង្គប្រោសប្រណីឲ្យយើងខ្ញុំទាំងអស់គ្នាបានរស់នៅរួមជាមួយព្រះនាងព្រហ្មចារីនីម៉ារីជាព្រះមេដាព្រះយេស៊ូវពិតមែនថ្ងៃនេះជាបុណ្យពិសេសជាពិធីបុណ្យពិសេសសម្រាប់ខ្ញុំដោយសារខ្ញុំនៅស្រុកខ្មែរតាំងពី22ឆ្នាំហើយនិងប៉ុន្មានតេតមុនដូចជាខ្ញុំទទួលពិសេសកម្មថ្មីអញ្ចឹងខ្ញុំត្រូវការនៅប៉ារីក្នុងរយៈពេល6ឆ្នាំសង្ឃឹមដូចជា6ឆ្នាំទៀតខ្ញុំនៅមកស្រុកខ្មែរវិញដើម្បីបន្តបេសកកម្មនៅទីនេះក្នុងភូមិភាគភ្នំពេញក្នុងរយៈពេលដូចជា22ឆ្នាំដែលខ្ញុំបានមកស្រុកខ្មែរខ្ញុំបានចាប់រំមែនទែនដោយសារអ្វីដែលខ្ញុំអាចនិយាយបានគឺប្រសាគុណស្រុកខ្មែរនិងស្រុកខ្មែរបានទៅជាប្រទេសរបស់ខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំដូច្នេះខ្ញុំមានអំណរសប្បាយជួបបងប្អូនទាំងអស់នៅទីនេះដូចជាប្រឹកមិញនឹងបន្តទៀតដូចជាខែក្រោយខ្ញុំនឹងទៅប្រទេសបារាំងដើម្បីដូចជាបំពេញបេសកកម្មថ្មីមួយយ៉ាងដោយសារនៅសក់ម៉ៃខ្ញុំធ្លាប់នៅពេលខ្ញុំនៅទេវវិទ្យាល័យប្រមាណឆ្នាំមុនឥឡូវនេះដូចជាខ្ញុំទទួលខុសត្រូវណែនាំនិស្សិតទេវវិទ្យាល័យនៅទីក្រុងប៉ារីមានចិត្ត25នាក់ដូច្នេះខ្ញុំមានអំណរសប្បាយមែននិស្សិតទេវវិទ្យាល័យនោះគឺរៀបចំខ្លួនដើម្បីធ្វើជាសាសនាទូតមានន័យថាប្រមាណឆ្នាំទៀតនៅមកទ្វីបអាស៊ីដើម្បីដូចជាបុជាចិត្តតាមប្រសាគុំដែរសង្ឃឹម6ឆ្នាំទៀតនៅពេលមានបុជាបញ្ជូលប្រជុំធំទៀតដូចជាយើងថាសានិបាតឬប្រជុំកំពូលគេមានឱកាសមកសក់ខ្មែរវិញប៉ុន្តែនេះដូចជាអេលនីឆ្នាំ2016នេះគេមិនអត់តន់ដូចជានិយាយអំពី6ឆ្នាំទៀតយ៉ាងម៉េចដូច្នេះឥឡូវនេះគេសង្ឃឹម6ឆ្នាំទៀតគេមកវិញមែនអ្វីដែលគេបានប្រាប់បងប្អូនគ្រីស្ទបរិស័ទអតីតមុននៅផ្សារតូចដោយសារជិត10ថ្ងៃហើយដែលគេមកសក់ខ្មែរវិញអ្វីដែលគេបាននិយាយគឺប៉ុន្មានដងដែលគេបានអធិដ្ឋានរាល់ពេលគេបានអធិដ្ឋានសម្រាប់បងប្អូនដែលនៅស្រុកខ្មែរនិងប៉ុន្មានដងដែលគេបានទៅលួតកន្លែងដែលព្រះនាងម៉ារីដានបង្ហាញឲ្យប្រជាជនគេឃើញជាមួយសន្តិបេណាដេតនៅពេលនោះគេអធិដ្ឋានច្រើនសម្រាប់បងប្អូនគ្រីស្ទបរិស័ទប្រសាគុំនៅស្រុកខ្មែរពិតមែននិងអ្វីដែលគេចង់និយាយដែរគឺលើនេះដូចជាគេទៅឆ្ងាយមួយយ៉ាងប្រហែលគីឡូ10000គីឡូចេញពីស្រុកខ្មែរទៅប៉ារីបន្តែតាមពិតចិត្តរបស់ខ្ញុំនៅចិត្តមែនមិនមែននៅឆ្ងាយដូចម្យ៉ាងខ្ញុំនៅស្រុកខ្មែរខ្ញុំបន្តនៅជាមួយបងប្អូនទាំងអស់គ្នានៅទីនេះអ
10ឆ្នាំដែលខ្ញុំបំរើប្រសាគុំនៅប្រទេសកម្ពុជាបទពិសោធន៍ច្រើនណាស់ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំរំភើបចិត្តច្រើនជាងគេគឺខ្ញុំឃើញប្រសាគុំកម្ពុជាជាប្រសាគុំដែលកំពុងកសាងប្រសាគុំហើយជាប្រសាគុំមួយដែលដូចជាមានសក្តីស្រឡាញ់របស់ប្រជាជាតិពេញខ្លួនចំពោះអ្នកដូចតែចំពោះអ្នកដែលអត់ទាន់ស្គាល់ព្រះយេស៊ូវជាប្រសាគុំដែលប្រកាសយ៉ាងច្បាស់លាស់បង្ហាញសក្តីស្រឡាញ់ប្រទេសកម្ពុជាមានសក្តីត្រូវការច្រើនប៉ុន្តែខ្ញុំឃើញក្រុមបរិស័ទមានជំនួយយ៉ាងមាំមួននិងសកម្មមែនទែនដូច្នេះនៅក្រមសាសនាទូតជាបូជាចាជំនិតបារាំងដែលបំរើការងារនៅទ្វីបអាស៊ីយើងមានសមាជិកជា100នាក់ដែលកំពុងបម្រើការងារក្នុង15ប្រទេសហើយគេបោះឆ្នោតចាប់ខ្ញុំទៅជាអនុប្រធានដូច្នេះខ្ញុំត្រូវបម្រើការងារនៅគណៈកម្មការកណ្ដាលនៅទីក្រុងប៉ារីសរយៈពេល6ឆ្នាំជាពិសេសខ្ញុំត្រូវផ្សព្វផ្សាយអំពីប្រសាគុំនៅទ្វីបអាស៊ីឲ្យគេស្គាល់ឲ្យគេស្រឡាញ់ឲ្យគេអធិដ្ឋានឲ្យគេឧបត្ថម្ភខ្ញុំចង់មានពាក្យអរគុណដល់អស់បងប្អូនដែលបានស្វាគមន៍ខ្ញុំដែលជាជនបរទេសប៉ុន្តែជាពិសេសភាពញញឹមរបស់បងប្អូនផ្ដល់ដូចជាអារម្មណ៍កក់ក្ដៅឲ្យខ្ញុំចា៎នេះខ្ញុំរឿនស្រីម៉ាចពីការិយាល័យផ្សព្វផ្សាយព័ត៌មានកាតូលិករាយការណ៍ព័ត៌មានពីព្រះវិហារសន្តសិលានិងសន្តពលភ្នំពេញថ្មី